OK សួស្តីទៅដល់បងប្អូនទាំងអស់គ្នា OK ឥឡូវខ្ញុំសូមបញ្យល់ពីរបៀបយើងហៅកង់3 Cello ជាម្ដង OK ជាដំបូងយើងត្រូវចុចលើកម្មវិធី Cello ពណ៌ខ្មៅនឹងសិន។ OK យើងចុចនៅលើវាទៅបន្ទាប់ពីយើងចុចនៅលើវាហើយវាលោតផ្ទាំងមួយបែបហ្នឹងយើងមើលនៅខាងលើយើងឃើញមានប្រភេទរបស់យើងត្រូវជិះហើយយើងចង់ជិះប្រភេទអីយើងអាចចុចនៅលើវាបាន។ OK មានន័យថាយើងចង់ជិះមួយណាយើងចុចនៅលើវាទៅឥឡូវខ្ញុំជិះកង់3ឥណ្ឌា។ OK ឥឡូវចុចលើវាបន្ទាប់ពីចុចនៅលើវាហើយរូបតុក្កតាហ្នឹងយើងអត់ត្រូវអូសទៅណាទេយើងអត់ត្រូវអូសទៅអញ្ចឹងទេអត់ត្រូវអូសអញ្ចឹងទេយើងត្រូវចុចសញ្ញាព្រួញដើម្បីបញ្ជាក់ទីតាំងរបស់យើង។ OK នេះសញ្ញាព្រួញនៅខាងក្រោមហ្នឹងយើងចុចលើវាទៅបន្ទាប់យើងចុចលើវាហើយបន្ទាប់មកទៀតយើងចង់ទៅណាយើងអាចកំណត់ទីតាំងដែលយើងចង់ទៅបានយើងអាចចុចកន្លែងហ្នឹងហើយយើងសេទីតាំងយើងទៅតែឥឡូវខ្ញុំអត់ទៅសេទេខ្ញុំសុំ booking ហ្មង confirm booking ហ្នឹងហ្មងចុចលើវា។ OK បន្ទាប់ពីយើងចុចនៅលើវាហើយយើងរងចាំវាបន្តិចទៅប៉ុណ្ណឹងគឺយើងទទួលបានជោគជ័យបាទអរគុណ។